ខ្ញុំចង់ប្រាប់ទៅវិញថាបាទក្រុមគោព្រៃកម្ពុជាមានទៅអស់ណែណាបាទកីឡាករឆ្នើមរបស់ក្រុមជម្រើសជាតិថៃរូបនេះថាបាទក្រុមជម្រើសជាតិកម្ពុជាគឺជាក្រុមមួយដែលគួរឲ្យភ័យខ្លាចនៅក្នុងពូលរបស់ពួកគេនៃពានរង្វាន់បាទអាស៊ានបាទ Mitsubishi Electric Cup ឆ្នាំ2024នេះចង់ដឹងថាតើគាត់និយាយអ្វីខ្លះទៅតាមដានវីដេអូនេះជាមួយនឹងខ្ញុំបាទ Admin កូនបាល់ស៊ីទាំងអស់គ្នាខ្សែការពារឆ្នើមរបស់ក្រុមជម្រើសជាតិថៃក៏ជាកូនកាត់បាទនៃប្រទេសដាណឺម៉ាកគឺកីឡាករជូណាថានបាទ Gamde បានលើកឡើងការពីពេលថ្មីថ្មីនេះថារូបគេគឺចាត់ទុកក្រុមជម្រើសជាតិម៉ាឡេស៊ីនិងក្រុមជម្រើសជាតិកម្ពុជាជាក្រុមដ៏ល្អប្រចាំ Pool A នៃពានរង្វាន់បាទ Mitsubishi Electric Cup ឆ្នាំ2024នេះជាការពិតខ្លាំងណាស់បងប្អូនបាទសម្រាប់ពានរង្វាន់ប្រចាំតំបន់អាស៊ានមួយនេះបាទនឹងចាប់ផ្ដើមការប្រកួតចាប់ពីថ្ងៃអាទិត្យបាទទី8ខែធ្នូឆ្នាំ2024នេះរហូតដល់ថ្ងៃទី5ខែមករាឆ្នាំ2025ក្នុងនោះការប្រកួតគឺបែងចែកជា2 Pool តែប៉ុណ្ណោះដោយបាទកម្ពុជាស្ថិតនៅក្នុង Pool A មានក្រុមជម្រើសជាតិសិង្ហបុរីបាទម៉ាឡេស៊ីនិងក្រុមជម្រើសជាតិថៃហើយក៏មានទីមួយដែរចំណែក Pool B វិញមានឥណ្ឌូនេស៊ីបាឡាវមីយ៉ាន់ម៉ាហ្វីលីពីននិងក្រុមជម្រើសជាតិវៀតណាមយ៉ាងណាមិញមុនឈានដល់បាព្រឹត្តិការណ៍ Mitsubishi Electric Cup បាឈានចូលមកដល់បាកីឡាករជនឋានបាហ្គេមដេគាត់បាននិយាយពីគូប្រជែងនៅក្នុងបាពូលប្រាប់ ASEAN United យ៉ាងដូចថាមែនហើយខ្ញុំចង់លេងតទល់ជាមួយនឹងក្រុមល្អបំផុតខ្ញុំគឺជាប្រភេទកីឡាករម្នាក់ដែលចូលចិត្តលេងនៅក្នុងការប្រកួតធំៗព្រោះការលេងនៅក្នុងការប្រកួតធំអ្នកអាចធ្វើឲ្យខ្លួនឯងបាកាន់តែរឹតចម្រាមតាមរយៈការលេងទល់ជាមួយនឹងកីឡាករល្អៗនៅក្នុងពូលខ្ញុំចង់លេងតទល់ជាមួយនឹងម៉ាឡេស៊ីព្រោះខ្ញុំគិតថាពួកគេគឺជាក្រុមដ៏ល្អហើយក្នុងនោះក៏មានបាក្រុមជម្រើសជាតិកម្ពុជាផងដែរព្រោះខ្ញុំឃើញព័ត៌មានថ្មីៗនេះថាពួកគេគឺបានបញ្ចូលកីឡាករចូលសញ្ជាតិដល់ទៅ6អ្នកឯណោះបាទអញ្ចឹងនេះគឺជាការលើកឡើងរបស់កីឡាករជូណាថានដែលជាបាតារាឆ្នាំរបស់ក្រុមជម្រើសជាតិថៃបាទគូបញ្ជាក់ផងដែរថាបាទសម្រាប់ក្រុមជម្រើសជាតិកម្ពុជារបស់យើងនឹងត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីនៅថ្ងៃទី8ខែធ្នូឆ្នាំ2024ស្អែកនេះហើយបាទចំណែកក្រុមជម្រើសជាតិថៃវិញពួកគេក៏ត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិទីម៉ដូចគ្នាហើយសម្រាប់ក្រុមជម្រើសជាតិថៃជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាពួកគេបាននឹងត្រូវប៉ះគ្នានៅថ្ងៃទី20ខែធ្នូឆ្នាំ2024ចាំមើលថាតើបាទកម្ពុជារបស់យើងធ្វើបានល្អដល់កម្រិតណាស្របពេលដែលមានកីឡាករចូលសញ្ជាតិ3នាក់ថ្មីថ្មីក្តៅក្តៅសុទ្ធសឹងតែជាតារាឆ្នាំនៅលីគកំពូលកម្ពុជារបស់យើងទៅទៀតអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាល់ស៊ីជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត